សន្យាក្រុមនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានំព្រមទាំងអស់គ្នាជាទីមេត្រីអញនោះព្រះសង្ឃលងចន្ទថាមិនសឹកវិញពីព្រោះថាបើសឹកខ្លាចចាញ់គមិញ LDP ខេត្តតាកែវនៅថ្ងៃទី14ខែឧសភាឆ្នាំ2020នេះគឺជាថ្ងៃកំណត់សន្យារបស់ព្រះសង្ឃលងចន្ទថាគង្គនុវត្តភ្នំបូរីខុំព្រែកថ្កល់ស្រុកបូរីជលសាខេត្តតាកែវដែលថាព្រះអង្គនឹងលាចាកសេខាបណ្ឌ រយបៃត ਲੇ ថាព្រះអង្គមិនឆាតញាយសងសាគេនោះប៉ុន្តែមានការលើកឡើងថាបើព្រះអង្គសឹកនៅថ្ងៃនេះនឹងចាញ់គមីអ្នកគ្រប់ត្រគណៈបកសម្ព័ន្ធប្រជាធិបតេយ្យ LDP មុននេះបន្តពីបៃត ਲੇ រឿងពាក្យព័ន្ធនិងស្ត្រីភេទបែបនេះសម្ដេចព្រះសងនាយកបានបញ្ជាក់ឲ្យព្រះមេគនខេតចាត់វិធានការជាបន្ទាន់ ហើយភិក្ខុលងចន្ទថាមកសាកសួរហើយត្រូវភិក្ខុអង្គនេះដឹងកំហុសក៏បានធ្វើកិច្ចសន្យាថានឹងសឹកនៅថ្ងៃទី14ខែឧសភាឆ្នាំ2020នេះប៉ុន្តែបន្ទាប់ពីបានសន្យាថានឹងសឹករួចមកស្រាប់តែភិក្ខុលងចន្ទថាទំនង់ជាពិបាកសម្រាប់ចិត្តក្នុងការសឹកឬមិនសឹកទៅ 깔 ពីថ្ងៃទី6ខែឧសភាឆ្នាំ2020ព្រះសង្ឃអង្គនេះបានធ្វើការស្ទងមតិអ្នកគ្រប់ត្រួតតាមបណ្ដាញសង្គម Facebook ហើយជាលទ្ធផលមេមតិខ្លះចង់ឲ្យព្រះសង្ឃសឹងហើយនឹងមតិខ្លះទៀតមិនចង់ឲ្យព្រះអង្គសັກឡើយគូបញ្ជាក់ថាថ្មីថ្មីនេះភិក្ខុឡុងចន្ទថាបានបែកថ្លែងវីដេអូឆាតនឹងទូរស័ព្ទជាមួយនារីរូបស្រស់ម្នាក់ដែលនាងអះអាងថានាងមានសង្សាររួចទៅហើយតែភិក្ខុឡុងចន្ទថានៅតែតេកតងនាងដោយបានទាំងមានទេដីកាផ្លែផ្កា ផ្ដោះផ្ដងក្នុងន័យដែលជាភាសាសាមញ្ញថាញ់ដែរដោយបបួលណាត់ជួបនារីនោះនៅវត្តស្អាងភ្នំទីផងទោះបីយ៉ាងណាពាក្យប៉ុណ្ណឹងការបៃធ្លេសម្លេងឆាតជាមួយមនុស្សស្រីនេះព្រះសង្ឃលងចន្ទថាបានបង្ហោះរូបភេមនារីម្នាក់នោះក្នុងទំព័រ Facebook របស់ព្រះអង្គនៅថ្ងៃទី2ខែឧសភាឆ្នាំ2020ជាមួយសម្ណីថា"លោកຕົកមុខຕົកមាត់អោយទៅមិនចង់បង្ហោះជាសាធិរណៈអ្វីដែលជាការពុតលោកហ៊ានទទួលខុសត្រូវ" ចង់ដឹងច្បាស់ហៅនាងមកនីយតុលមកបានថាលោកនីយលេងឬនីយក្នុងនៃអ្វីចំពោះឆាតគេបង្ហោះនោះគឺជាការរៀបចំតុងធ្វើស៊ីលោកជាមុនលោកតាមដានដល់ផ្ទះឲ្យមេភុំមេប៉ុសនីយស្រួលដើម្បីគុំអោយនាងអាប់អូនតែនាងយំរហូតខ្លាចខូចឈ្មោះចាស់ឈ្មោះលោកនាងຕົកត្រង់ណាបើខូចអស់ទៅហើយនឹងអ្នកដែលរៀបចំធ្វើស៊ីនោះជាអ្វីនឹងនាងលោកក៏ដឹង ហើយលោកបានបញ្ជូនឲ្យក្រុម LDP វ័យប្រហាពេញ Facebook តែសូមមហាជនជ្រាបថាចង់ដឹងការពុតយកសំឡេងឆាណនឹងហើយហៅនាងឲ្យមកនយោបាយផ្ទាល់ជាមួយលោកបានកុំចេះតែមើលងាយលោកដោយមិនបានពិចារណាថាលោកនយោបាយក្នុងន័យវ័យຕົកមុខຕົកមាត់ឲ្យព្រោះអនាគតបើមិនចេញមុខនយោបាយទេនេះជាដំណាក់កាលទី1បញ្ជាក់ចង់ធ្វើស៊ីលោកយករូបឲ្យច្បាស់លាស់មកផងតើបស៊ីវាផុយ ឬមិនវីដេអូថានៅជាមួយគ្នានឹងថើស៊ីរត់តែភយទៀតជាមួយគ្នានេះក្នុងប័ណ្ណសំភារជាមួយសាព័រមាន1កាលពីថ្ងៃទី2ខែឧសភាឆ្នាំ2020ព្រះសង្ឃលងចន្ទថាក៏បានបញ្ជាក់ថាករណីបៃថ្លៃវីដេអូសម្លេងឆានោះគឺគេថើស៊ីលោកទេតែព្រះអង្គសារភាពថាពិតជាបានឆានីយជាមួយនារីនោះមិនមែនតែក្នុងនៃរបអានធម្មតាដោយមិនដឹងថាគេរៀបចំគំរងថើស៊ីលោកសោះ តាមរយះសំឡេងតាម Facebook និងថេដីកាបែបនេះតើមានការលើកឡើងថាបើភិក្ខុលងចន្ទថាជ្រើសយកការសឹកតាមការសន្យាជាមួយព្រះមេគុនខេនព្រះអង្គនឹងចាញ់គមេងអ្នកគាំទ្រ LDP មិនខានដែលមានបំណងចង់ឲ្យព្រះអង្គសឹកតតែបាន យ៉ាងណាក៏ដោយជំនវិញការសឹកឬមិនសឹកនៅថ្ងៃនេះមិនអាចសុំការបញ្ជាក់ជាថ្មីពីព្រះសង្ឃឡងចន្ទាបានទេដោយទ្រុស័ព្ទរបស់ព្រះអង្គមិនអាចធាក់ទងបានទេដោយឡែកនៅព្រឹកថ្ងៃទី14ខែឧសភាឆ្នាំ2020ភិក្ខុឡងចន្ទាបានបញ្ជាក់ថាលោកមិនសឹកនោះទេព្រោះមិនតន់អស់និស័យហើយលោកបន្តថែមថាទូលព្រះបង្គំនិងប្រព្រឹត្តឲ្យបានល្អប្រសើរឡើងវិញចានៅក្នុងថ្ងៃនេះ គឺជាថ្ងៃទី14ខែឧសភាដែលជាថ្ងៃកំណត់ដែលព្រះដេចគុនលងចន្ទថាបានធ្វើការសន្យាថានឹងសង្ឃពន់តែមកដល់ថ្ងៃនេះព្រះអង្គបែរជាមិនសឹកវិញព្រោះមិនតាន់អស់និស្ស័យហើយ ਲੋ កក៏បានបន្ថែមថាព្រះអង្គនឹងប្រព្រឹត្តឲ្យបានល្អប្រសើរឡើងវិញចាតើតតតទៅក្នុងពរមេនេះដែរបងប្អូនយល់យ៉ាងណាដែរសូមជុលបញ្ញាមតិម្នាក់មួយ ជាហើយតាក់តងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា